Pro High Pro អ្នកឯកទេសពលូតកម្ពុជាដ៏អស្ចារ្យមុនថ្ងៃរៀបលិចរលកប្រិចប្រិចរំលេចទេសភាពចាន់ចង់បដូវេនថ្ងៃក៏ទុនទៀបចង់កោះមកព្រៀបដូចសួនបោផាកោះសែនមនោរម្យដែលខ្ញុំអាឡ័យកោះអុកងាញាតៃសៃស្នេហាកោះអើយអើយកោះអ្នកស្រស់លេះណាតាម្ចាស់ចំកាល្អយ៉ាងណាទៅអ្នកទេសចរជីងទូកដរឆ្លងមិននឹកបានផងថាបានជួបពើក៏អស់ញាតីមុនថ្ងៃលិចទៅបនសល់ទុកនៅអនុសាវរីយ៍មកដល់ភ្នំពេញទុនតិញនឹកកោះបងដឹកនឹងណាស្រណោះសំភោះឆោវីជួបគ្នាដំបូងបេះដូងទាំងពីរមិនបានដល់ទីបំផុតនៃស្នេហ៍អ្នកឯកទេសពលូតកម្ពុជាដ៏អស្ចារ្យ